រដ្ឋលេខាធិការផ្នែកព័ត៌មានប្រចាំសេតវិមានអាមេរិកលោកស្រីយ៉ាន់សាគីបានប្រាប់ភ្នាក់ងារសារព័ត៌មានថាអាមេរិកនិងប្រទេសសហព័ន្ធមិត្តកំពុងតែរៀបចំកញ្ចប់ទណ្ឌកម្មថ្មីដើម្បីគាបសង្កត់សេដ្ឋកិច្ចរបស់រុស្ស៊ីបន្ថែមទៀតហើយគណៈដែលកងទ័ពរុស្ស៊ីបានសម្លាប់ពលរដ្ឋស៊ីវិលនៅក្នុងអ៊ុយក្រែនយ៉ាងព្រៃផ្សៃបំផុតតាមរយៈសេចក្តីរាយការណ៍ទទួលបានពីលោកស្រីសាគីកញ្ចប់ទណ្ឌកម្មថ្មីទាំងនេះនឹងដាក់សម្ដៅទៅលើមន្ត្រីរបស់រដ្ឋាភិបាលរុស្ស៊ីរួមជាមួយនឹងសមាជិកគ្រួសារទាំងអស់បន្ថែមពីនេះទៅទៀតស្ថាប័នហិរញ្ញវត្ថុទាំងអស់ដែលពាក់ព័ន្ធទៅនឹងប្រទេសមហាអំណាចនុយក្លេអ៊ែរនេះនឹងត្រូវបានផ្ដាច់ផងដែរដើម្បីបិទមិនឲ្យមានការវិនិយោគថ្មីថ្មីបន្តទៀតដោយឡែកគណៈមានការសង្ស័យថារុស្ស៊ីអាចនឹងប្រើប្រាស់អាវុធគីមីឬអាវុធជីវសាស្ត្រវាយប្រហារលើអ៊ុយក្រែននោះផ្នែករដ្ឋបាលរបស់លោកជូបៃដិនបានឲ្យដឹងថាអាមេរិកបានបញ្ជូនសម្ភារៈការពារអាវុធជីវសាស្ត្រទាំងនោះដល់អ៊ុយក្រែនខ្លះៗហើយនៅពេលឆាប់ៗខាងមុខនេះសម្ភារៈជាច្រើនបន្ថែមទៀតនឹងត្រូវបញ្ជូនជាបន្តបន្ទាប់ទៅឲ្យអ៊ុយក្រែនផងដែរក្រោមសំណើរបស់រដ្ឋាភិបាលទីក្រុងគីវដោយឡែកនៅក្នុងកិច្ចប្រជុំក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិកាលពីម្សិលមិញនេះប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀរ ហ្សេឡែនស្គីបានអំពាវនាវតាមរយៈវីដេអូខនហ្វឺរិនឲ្យដកសិទ្ធិវេតូចេញពីរុស្ស៊ីដើម្បីឲ្យទណ្ឌកម្មដែលដាក់ចេញប្រឆាំងរុស្ស៊ីកាន់តែមានប្រសិទ្ធភាពគួររំលឹកថារុស្ស៊ីនៅតែបន្តអះអាងថាការវាយប្រហារអ៊ុយក្រែនជាប្រតិបត្តិការយោធាពិសេសដើម្បីកម្ចាត់ពួកណាស៊ីហើយនៅតែបដិសេធថាទាហានខ្លួនមិនបានវាយប្រហារលើពលរដ្ឋស៊ីវិលឡើយយ៉ាងណាមិញតាមការរាយការណ៍ពីអង្គការសហប្រជាជាតិពលរដ្ឋអ៊ុយក្រែនជាង11លាននាក់ហើយបានចាក់ចេញចោលផ្ទះសម្បែងហើយនៅក្នុងនោះមានជាង4លាននាក់រត់ចោលប្រទេសព្រោះតែសង្គ្រាមដ៏ក្តៅគគុកនៅក្នុងប្រទេសអ៊ុយក្រែននេះយើងសូមបន្តតាមដានអំពីបញ្ហាសង្គ្រាមនៅអ៊ុយក្រែនដោយយើងនឹងលើកឡើងពីវិធានការទណ្ឌកម្មថ្មីបន្ថែមទៀតដែលក្រុមប្រទេសលោកខាងលិចក្រុងដាក់ទៅលើរុស្ស៊ីជំវិញសំណុំរឿងនេះយើងមានបទអន្តរាគមន៍ពីមុំពិសីជំរាបសួរពិសីចា៎បាទជំរាបសួររចនាចា៎ពិសីនៅថ្ងៃពុធនេះសហភាពអឺរ៉ុបកំពុងតែបើកការប្រជុំដើម្បីដាក់បន្ថែមទណ្ឌកម្មសេដ្ឋកិច្ចទៅលើរុស្ស៊ីជាការឆ្លើយតបចំពោះសកម្មភាពកាប់សម្លាប់ប្រជាជនស៊ីវិលអ៊ុយក្រែននៅក្រុងជាតើទណ្ឌកម្មថ្មីបន្ថែមពីអឺរ៉ុបនេះអាចជាអ្វីខ្លះទៅពិសេសចា៎បាទជាការពន្យល់រចនាភាពតក់ស្លុតបានអង្រួនសតិអារម្មណ៍ថ្នាក់ដឹកនាំអឺរ៉ុបបន្ទាប់ពីពួកគេបានឃើញនៅរូបភាពសាកសពមនុស្សរាប់សិបនាក់ដេកស្លាប់រណេរណោចរាយប៉ាយតាមផ្លូវខ្លះជារបងផ្ទះនៅទីក្រុងប៊ូឆាភាគពាយ័ព្ទរដ្ឋធានីគៀវព្រឹកថ្ងៃពុធនេះសហភាពអឺរ៉ុបបានចាប់ផ្ដើមប្រជុំដើម្បីរិះរកវិធីដាក់ទណ្ឌកម្មបន្ថែមទៀតទៅលើរុស្ស៊ីនៅចំពោះមុខអង្គសភាអឺរ៉ុបនៅព្រឹកមិញនេះលោកឆាមីសែលប្រធានក្រុមប្រឹក្សាអឺរ៉ុបបានថ្លែងថារុស្ស៊ីត្រូវតែរងពិន័យចំពោះអំពើឧក្រិដ្ឋកម្មសង្គ្រាមដែលកងទ័ពខ្លួនបានធ្វើនៅប៊ូឆាលោកបានបន្ថែមថាភស្តុតាងកាន់តែច្រើនបានមកបញ្ជាក់អំពីភាពសាហាវយង់ឃ្នងគ្មានព្រំដែនរបស់កងទ័ពរុស្ស៊ីធ្វើទៅលើប្រជាជនស្លូតត្រង់អ៊ុយក្រែនវាមិនមែនជាប្រតិបត្តិការយោធាពិសេសស្អីនោះទេតែវាជាឧក្រិដ្ឋកម្មសង្គ្រាមតក្កិននឹងវិធានការទណ្ឌកម្មបន្ថែមពីសំណាក់សហភាពអឺរ៉ុបទៅលើរុស្ស៊ីនេះគឺក្រុមប្រទេសអឺរ៉ុបនឹងពិភាក្សាគ្នារឿងឈប់នាំចូលទំនិញថាមពលរុស្ស៊ីដែលមានដូចជាប្រេងហ្គាសនិងធ្យូងថ្មជាដើមដូចយើងបានដឹងកន្លងមកហើយចំណាប្រទេសអឺរ៉ុបខ្លះដូចជាអាល្លឺម៉ង់ជាដើមពឹងផ្អែកខ្លាំងណាស់ទៅលើទំនិញថាមពលរុស្ស៊ីជាក់ស្ដែងគឺហ្គាសនិងប្រេងនេះតែម្ដងប្រទេសខ្លះចង់ឈប់នាំចូលពីរុស្ស៊ីតែប្រទេសខ្លះទៀតមិនអាចធ្វើបានទេព្រោះมันអាចទៅទិញពីណាមកជំនួសបានតែយ៉ាងណាបើតាមប្រភពស្និទ្ធនឹងសំណុំរឿងនេះគឺអឺរ៉ុបអាចនឹងត្រូវរើគ្នាសម្រាប់ពេលនេះឈប់ទិញធ្យូងថ្មពីរុស្ស៊ីធ្យូងថ្មរុស្ស៊ីដែលមានទំហំប្រមាណជា 45% នៃការនាំចូលរួមរបស់ក្រុមប្រទេសអឺរ៉ុបបន្ថែមពីនេះអឺរ៉ុបក៏កំពុងពិចារណាហាមឃាត់ការនាំចូលចតរបស់នាវាកប៉ាល់រុស្ស៊ីទាំងអស់មិនថាធំមិនថាតូចនៅតាមកំពង់ផែតាមបណ្ដាប្រទេសអឺរ៉ុបដោយឡែកលោកស្រីអ៊ូសូឡាវុនដេលីយែនប្រធានគណៈកម្មការអឺរ៉ុបបានថ្លែងនៅមុខអង្គសភាអឺរ៉ុបនៅព្រឹកមិញនេះថាទណ្ឌកម្មដែលអឺរ៉ុបបានដាក់ទៅលើរុស្ស៊ីកន្លងមកមានប្រសិទ្ធភាពល្អហើយអឺរ៉ុបនឹងបន្ថែមមួយទៀតដោយការឈប់ទិញធ្យូងថ្មរបស់រុស្ស៊ីក៏ប៉ុន្តែអំណាចតទៅអឺរ៉ុបក៏ត្រូវតែចាប់ផ្ដើមពិចារណាដែរតក្កិននឹងការទិញប្រេងនិងហ្គាសរបស់រុស្ស៊ីព្រោះថាទំនិញធម្មពលពីរមុខនេះជាប្រភពចំណូលធំណាស់របស់រដ្ឋាភិបាលលោកពូទីនលោកសាមីសែលវិញក៏បានលើកឡើងដែរថា
អ្នកនាំពាក្យក្រសួងហិរញ្ញវត្ថុអាមេរិកបានបញ្ជាក់ថាអំណះតទៅបារុស៊ីមិនចង់ឲ្យខកខាននៅក្នុងការសងការប្រាក់សងបំណុលគេនោះទេគឺរុស្ស៊ីត្រូវតែជ្រើសរើសថាតើត្រូវប្រើប្រាស់ប្រាក់ដុល្លារដែលខ្លួនមាននៅក្នុងធនាគារកណ្ដាលរបស់ខ្លួនដើម្បីយកទៅសងបំណុលគេឬមួយក៏យកប្រាក់ដុល្លារដែលជាប្រាក់ចំណូលបានមកពីការលក់ប្រេងលក់ហ្គាសជាដើមយ៉ាងណាមិញកាសែត